គណៈកម្មាធិការជាទីមេត្រីប្រពន្ធជាមួយនឹងប្រជាមានិកាឡាជាតិកម្ពុជាបានឡើងទៅឈរលើក្រុមហ្វីលីពីននៅក្នុងតារាងមេដាយបន្ទាប់ពីដណ្ដើមបាន16គ្រឿងបន្តែមទៀតនៅក្នុងការប្រកួតកីឡាចម្បັບនៅក្នុងថ្ងៃទី3ក្រុមកីឡាចម្បັບជម្រើសជាតិកម្ពុជាដណ្ដើមបានមេដាយចំនួន16គ្រឿងបន្តែមទៀតនៅក្នុងថ្ងៃទី3នៃការប្រកួតកីឡាចម្បັບជ្រើសរើសជើងឯកអាស៊ីអាគ្នេឆ្នាំ2023នាថ្ងៃទី8ខែធ្នូនេះពិសេសការដណ្ដើមបានមេដាយមាស1គ្រឿងរបស់ម្ចាស់មេដាយមាស SEA Games 蘇巴利 ដែលនាំឲ្យក្រមម្ចាស់ផ្ទះកម្ពុជាឡើងទៅឈរលើក្រមចម្បាក់ហ្វីលីពីនវិញក្រៅ달ក្រមវៀតណាមនៅតែបន្តភាពខ្លាំងរបស់ខ្លួនដដាល់សម្រាប់លទ្ធផលបច្ចេកទេសនៃការប្រកួតនៅថ្ងៃទី3ដែលជាការប្រកួតកីឡាករកីឡាការិនីពេញវ័យខាងលើក្រមអត្តពលិកវៀតណាមនៅតែបន្តឈរនាំមកគេបន្តពីពួកគេដណ្ដើមបានមេដាយបន្តថាំ21គ្រឿងក្នុងនោះមានមេដាយមាស18និងប្រាក់3សរុបការប្រកួត3ថ្ងៃក្រមវៀតណាមនៅតែបន្តឈរលើកម្ពុជាតាំងដោយដណ្ដើមបានមេដាយសរុប 74គ្រឿងដោយមានមេដៃមាស61គ្រឿងប្រាក់12គ្រឿងនិងសម្ផិត1គ្រឿងចំណាយឯកក្រមម្ចាស់ផ្ទះកម្ពុជាក្រោយដណ្ដើមបានមេដៃបន្តាំ16គ្រឿងទីនោះគឺមានមេដៃមាស1ប្រាក់10និងសម្ផិត5ឡើងទៅឈរលេខទី3ក្នុងតារាងពិន្ទុជាបណ្ដោះអាសន្នដោយសរុបជាលទ្ធផល3ថ្ងៃកម្ពុជាដណ្ដើមបានមេដៃសរុបចំនួន36គ្រឿងដោយមានមេដៃមាស2ប្រាក់20និងសម្ផិត14 តាមពីក្រោយដោយក្រុមភ្នียวថៃដែលឈរលេខ2ដណ្ដើមបានមេដាយសរុប18គ្រឿងដោយមានមេដាយមាស3ប្រាក់9និង srebr 6នំមកក្រុមហ្វីលីពីនដែលដណ្ដើមបានមេដាយសរុប25គ្រឿងដោយមានមេដាយមាស1ប្រាក់14និង srebr 10ក្រឡេកទៅមើលអតពលិក3ប្រទេសផ្សេងទៀតរមមានក្រុមសង្ហាបរិយបន្តឈរលេខ5ដណ្ដើមបានមេដាយសរុប9គ្រឿងក្រេយដែលក្រុមបង់ដូនេស៊ីឈរលេខ6ដណ្ដើមបានមេដាយសរុប14គ្រឿង នៅក្រុមអត្តពលិកឡាវឈរលេខ7ដណ្ដើមបានមេដាយសរុប២គ្រឿងដោយមានមេដាយមាស១និង srebr ១គណៈដាល់ការប្រកួតកីឡាចម្បັບជ្រើសរើសជើងឯកថ្នាក់តំបន់នេះនឹងត្រូវបន្តការប្រកួតនៅថ្ងៃទី9នេះនៅពិហុកកីឡាឋានចិត្តអូឡ িম ពិករាជធានីភ្នំពេញ